ជាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះជានាងខ្ញុំបាននាំរំប្រិយមិត្តមកជួបនៅតបព័ត៌មានមួយមានចំណងជើងថាសូមបងប្អូនថែសុខភាពនិងត្រៀមអរងារផងកម្ពុជាយើងជួបត្រជាក់ខ្លាំងស្ទើរតែទូទាំងប្រទេសចាប់ពីថ្ងៃទីតែមុននឹងចូលដល់អត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតនាខណៈព្រឹកមិញនេះផងដែរថ្ងៃទី1ខែធ្នូឆ្នាំ2019យោងតាមរយៈគេហទំព័រ Facebook Page ក្រសួងធនធានទឹកនិងឧតុនិយមបានចេញសេចក្តីជូនដំណឹងស្ដីពីស្ថានភាពអាកាសធាតុចុះត្រជាក់ចាប់ពីថ្ងៃទី5ដល់ថ្ងៃទី9ខែធ្នូឆ្នាំ2019នេះដោយមានខ្លឹមសារទាំងស្រុងដូចខាងក្រោមបន្ទាប់ពីបានធ្វើការពិនិត្យនិងតាមដានលើស្ថានភាពអាកាសធាតុជាប្រចាំទាំងនៅតំបន់និងដោយឡែកសម្រាប់កម្ពុជាក្រសួងធនធានទឹកនិងឧតុនិយមសូមជម្រាបជូនទៅដល់សាធារណជនជ្រាបថាដោយសារឥទ្ធិពលនៃការធ្លាក់ចុះជ្រលងសម្ពាធពោះពីប្រទេសចិនគួបផ្សំនឹងខ្យល់មូសុងអេសានខ្លាំងបាននិងកំពុងមានឥទ្ធិពលជាបន្តបន្ទាប់មកលើកម្ពុជាចាស្ថានភាពអាកាសធាតុបែបនេះនឹងធ្វើឲ្យបណ្ដាលរាជធានីខេត្តមួយចំនួនក្នុងព្រះរាជាណាចក្រកម្ពុជាចុះត្រជាក់ជាបន្តបន្ទាប់ចាប់ពីថ្ងៃទី5ដល់ថ្ងៃទី9ខែធ្នូឆ្នាំ2019ក្នុងនោះមានទី1ខេត្តឧត្តរមានជ័យព្រះវិហារបៃលិនស្ទឹងត្រែងរតនគិរីនិងខេត្តមណ្ឌលគិរីសីតុណ្ហភាពអបរមាមានពី16ដល់18អង្សាសេសីតុណ្ហភាពអតិបរមាមានពី25ដល់27អង្សាសេទី2ខេត្តពោធិ៍សាត់បាត់ដំបងមន្ទីរមានជ័យសៀមរាបកំពង់ធំក្រចេះនិងខេត្តកោះកុងសីតុណ្ហភាពអបរមាមានពី18ដល់20អង្សាសេសីតុណ្ហភាពអបបរមាមានពី26ដល់28អង្សាសេទី3រាជធានីភ្នំពេញខេត្តកណ្ដាលកំពង់ស្ពឺកំពង់ឆ្នាំងកំពង់ចាមត្បូងឃ្មុំព្រៃវែងនិងខេត្តស្វាយរៀងសីតុណ្ហភាពអបរមាមានពី21ដល់20អង្សាសេសីតុណ្ហភាពអតិបរមាមានពី26ដល់28អង្សាសេទី4ខេត្តតាកែវកែបកំពតនិងខេត្តព្រះសីហនុសីតុណ្ហភាពអបរមាមានពី22ដល់24អង្សាសេសីតុណ្ហភាពអតិបរមាមានពី27ដល់29អង្សាសេចាយយោងលើស្ថានភាពអាកាសធាតុដូចខាងចាសសន្ទោដូចបានជម្រាបជូនខាងលើសូមបងប្អូនប្រជាពលរដ្ឋជាពិសេសវីរៈកងទ័ពដែលឈរជើងនៅតំបន់បន្ទាត់ព្រំដែនក្នុងភូមិសាស្ត្រជួរភ្នំដងរែកនិងតំបន់ខ្ពង់រាបភាគឦសានសូមមេត្តាប្រុងប្រយ័ត្នបញ្ហានិងថែរក្សាសុខភាពពីអាកាសធាតុចុះត្រជាក់នេះចាសអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា